លំអនកាយគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីភ្ញាក់ព្រឿនបុរសម្នាក់ជីកដំបូកក្បែរផ្ទះដើម្បីរកសត្វកណ្ដៀរឲ្យមន់ស៊ីស្រាប់តែជីកជីងក៏ជួបរឿងនឹកស្មានមិនដល់មួយចាថាតើគាត់បានជួបប្រទេសអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាព័ត៌មានបរទេសកាលពីពេលថ្មីៗនេះ មានរឿងគួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងដែលជារឿងនឹកស្មានមិនដល់ដោយបុរសម្នាក់គាត់ចិញ្ចឹមមាន់ជាច្រើនក្បាលនៅផ្ទះដើម្បីបំពន់សត្វមាន់ទាំងនោះដើម្បីឆាប់ធំគាត់បានទៅជីកដំបូកក្បែរផ្ទះដើម្បីចាប់សត្វកណ្ដៀរធ្វើជាចំណីមាន់ស្រាប់តែគាត់បានឃើញសត្វកណ្ដៀរយក្សមួយក្បាលធំគឺធំជាងសត្វកណ្ដៀរធម្មតា វាអាចជាសត្វកណ្ដៀរដែលមានអាយុច្រើនជាងសត្វកណ្ដៀរដទៃឬជាមេកន្ទ្រៀងព្រោះថាយើងកម្រនឹងឃើញសត្វកណ្ដៀរធំបែបនេះពីមុនមកណាស់លើសពីនេះទៀតមានមេមុលថតមើលទៅដូចជាចំឡែងតើបងប្អូនធ្លាប់ឃើញកណ្ដៀរធំបែបនេះពីមុនមកទេបុរសរូបនេះបានថតវីដេអូបង្ហោះចូលបណ្ដាញសង្គមពិតជាទទួលបាន អ្នកទស្សនាជាច្រើនអ្នកដោយសារតែចម្លែកខ្លាំងណាស់មិនដាល់ឃើញសត្វកណ្ដៀរឯណាមានមេធំបែបនេះតលតែសោះចាពិតជាភ្ញាក់ផ្អើលមែនទែនចំពោះសត្វកណ្ដៀរមួយក្បាលនេះដោយសារតែពិតជាមានមេធំជាងសត្វកណ្ដៀរឯទៀតខ្លាំងណាស់បើយើងប្រៀបធៀបទំហំសត្វកណ្ដៀរតូចៗដែលនៅក្បែរវានោះជាមួយនឹងមេរបស់វារាប់រយក្បាលឯណោះ តើអាចស្មើនឹងវាមួយក្បាលចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា